ហើយបើដាក់ចំនេះសេវបាញ់ចំដៃលាបាទ88បាទជាកំជួយ88គ្រាប់វាប្រអប់បែបនេះហើយបច្ចេកវិញនៅខាងលើចាំកែទៅគេគេឲ្យចំបច្ចេកវិញចាក់ខាងដាក់ចំនេះសេវបាញ់ចំដៃលាបាទ88បាទ